រឿងនារីនគរវត្តរបស់អោកញ៉ាសុតតាន់ព្រៃជីអិនបានត្រូវបោះពុំផ្សាយជារឹកដំបងបង្អស់នៅឆ្នាំ1600មកភីប្រាំមួយគឺពីឆ្នាំក្រោយពេលដែលកវីរូបនេះទទួលអនិច្ចកម្មស្នាដៃនេះដែលបានត្រូវនិពន្ធនៅក្នុងរាជយងស៊ីសុវត្តបានត្រូវវិគីស្ថានពុទ្ធសាសនបណ្ឌិតយកមកបោះពុំផ្សាយរឹកដំបងបង្អស់ចំនួន 3000 ច្បាប់ នៅឆ្នាំ1912ហុកសុតត្រូវនឹងពុទ្ធសករាជ2005រដូវពីរសុតតាន់ព្រៃជីអិនកើតនៅថ្ងៃ22កក្កដាឆ្នាំ1908នៅរកាកោងស្រុកមុខកំពូលខេត្តកណ្ដាលហើយទទួលមរណភាពនៅឆ្នាំ1906នៅឆ្នាំ1887លោកបាននិពន្ធសៀវភៅមួយមានចំណងជើងថារឿងអំបែងបែក គឺអោកញ៉ាសុតតាន់ព្រៃជីអិននេះហើយដែលនៅឆ្នាំ1920បាននិពន្ធសៀវភៅកតិយោគគឺការលើកឡើងអំពីដំណើររបស់លោកយើងនេះតាមរយៈរឿងនិទានជាច្រើនដែលអ្នកសិក្សាអក្សរសាស្ត្រខ្មែរស្គាល់និងចាំស្ទាត់រហូតមកទល់ពេលសប្តាហ៍នេះស្នាដៃផ្សេងៗទៀតមានជាអាចលោកនិតិបកបោះពុំផ្សាយលើកទី2ដោយវិទ្យាស្ថានពុទ្ធសាសនបណ្ឌិត នៅឆ្នាំ1965សុភាសិតច្បាប់ស្រីបោះពុំផ្សាយនៅឆ្នាំ1965ព្រះរាជពង្សាវតារខ្មែរដែលពុំដែលបានត្រូវបោះពុំផ្សាយសោះនៅស្រុកខ្មែរមកទល់ពេលនេះគឺជាឯកសារសរសេរដៃដែលសព្វថ្ងៃនេះបានត្រូវគេយកមករក្សាទុកនៅក្នុងបណ្ណាល័យ Société des Missions étrangères នៅប្រទេសបារាំងចំពោះបទនិពន្ធដែលមានចំណងជើងថានិរិះនគរវត្តនេះ ហើយដែលអ្នកស្រាវជ្រាវខ្លះហៅថាកាបនិរិះអង្គរគឺជាស្នាដៃអក្សរសិល្ប៍មួយប្រភេទកម្រមានគឺជាការលើកឡើងអំពីការធ្វើដំណើរឆ្ពោះទៅអង្គរវត្តដោយឆ្លងកាត់បឹងទន្លេសាបតាមកប៉ាល់នៅចំនួនលោកស៊ីសុវត្តកវីសុតតាន់ព្រៃជីអិនធ្វើការរៀបរាប់ទេសភាពយ៉ាងរស់រវើក ដោយផ្ដោតអារម្មណ៍និងមនោសញ្ចេតនារបស់លោកនៅពេលនោះទៅជាមួយផងគឺមិនខុសប្លែកពីផ្ទាំងគំនូររបស់បណ្ដាវិចិត្រករអឹមផេសសិយនីស្តទេក្រោមពន្លឺព្រះអាទិត្យដ៏ចែងចាំងទេសភាពដែលសុតតាន់ព្រៃជីអិនពិពណ៌នាមានសភាពស្រស់បំព្រង អ្វីដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍ជាងគេនៅក្នុងបទនិពន្ធនេះគឺការសោកស្ដាយគឺភាពក្រៀមក្រំរបស់អ្នកនិពន្ធនៅចំពោះមុខប្រាសាទដោយល្អប្រណិតដែលបានត្រូវរុក្ខជាតិញែកបំបែកកោះរំងើងដោយឥតមេត្តានៅចំពោះមុខទស្សនីយភាពនេះលោកសរសេរដូចនេះថាអោអនិច្ចាសង្ខានាគាថ្មម៉ាយត្តថេជេកៅនៅ នេះមិនទាន់ប៉ុន្មានមកមងសៅមករុះរាយធ្យៈទៅទីទេផ្ដាស់មេណសពសង្ខាក្នុងលោកីមិនថាអ្វីកើតមកគង់វិនាសចុះត្រៃរយៈយ៉ាងពុតប្រកាសសង្ខាចាស់គង់ព្រះទៅជាថ្មីក្រៅពីការក្រៀមក្រំនេះសុតតាន់ព្រៃជីអិនចេះពីពណ៌នារូបចម្រាក់តាមជញ្ជាំងប្រាសាទអង្គរ ដែលចំពោះលោកនៅមានលក្ខណៈរស់រវើកនៅឡើយតាមរយៈរូបភាពទាំងនោះដែលរចនាឡើងដោយអ្នកប្រាជ្ញខ្មែរចំនួននោះសុតតាន់ព្រៃជីអិនប្រមើមើលឃើញដល់ភាពរុងរឿងថ្កុំថ្កើងរបស់ខ្មែរយើងនៅសម័យនោះប៉ុន្តែបន្ទាប់ពីការធ្លាក់ចុះដុនដាបដោយសារសង្គ្រាមក្នុងស្រុក
ក្រោយសម័យអង្គរគេពំឃើញមានស្នាដៃអ្វីដូចនេះទៀតទេតែនេះមកពីហេតុអ្វីជាទូទៅគេសន្និដ្ឋានថាគឺមកពីសកម្មភាពបញ្ញាត្រូវរាំងស្ទះដោយប្រការផ្សេងៗខ្មែរមានប្រាជ្ញាគ្រប់សតវត្សប៉ុន្តែប្រាជ្ញានោះបានត្រូវយកទៅប្រើក្នុងទិសដៅផ្សេងៗទៀតដូចជាការដណ្ដើមយកអំណាចគ្នាការកាច់បំបាក់គ្នាការក្តិចត្រួយដោយល្អមិនអោយលូតលាស់បានព្រោះតែខ្លាចគេពូកែជាងខ្លួន ហេតុដូច្នេះហើយបានជាពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំវប្បធម៌ខ្មែរបាត់បង់នៅសន្ទុះដល់ខ្លាំងក្លាហើយរត់តាមសភាពការមិនទាន់គឺអត់មានជំនឿថាវប្បធម៌ខ្មែរនៅនឹងថ្កល់ហើយអាចរីកចម្រើនដោយខ្លួនឯងពុំចាំបាច់រត់តាមការជឿនរបស់ពិភពលោកទេនេះជាការភ័ន្តច្រឡំមួយយ៉ាងធំដែលធ្វើឲ្យអារ្យធម៌មួយ RFI, toute la diversité du monde.